សមត្ថកិច្ចនៃស្រុកស្អាងត្រៀមក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋពេលមានទឹកជំនន់បន្ទាប់ពីមានភ្លៀងធ្លាក់ជាប់ៗគ្នាក្នុងរយៈពេលប្រមាណថ្ងៃមុខនេះនឹងស្របពេលដែលខេត្តជាប់មាត់សមុទ្រកំពុងជួបបញ្ហាទឹកជំនន់ផងនោះនគរបាលស្រុកស្អាងបានត្រៀមរួចជាស្រេចក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋប្រសិនបើមានករណីជំនន់កើតឡើងបាទតាមលោករះសនីតោសេងសុជាតិអធិការនគរបាលស្រុកស្អាងបានឲ្យដឹងថាតាមបញ្ជាពីលោកឧត្តមសេនីយ៍ត្រីអៀវចម្រើនស្នងការនគរបាលខេត្តសមត្ថកិច្ចនគរបាលបានត្រៀមកម្លាំងជាស្រេចក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់លោកអធិការថាសមត្ថកិច្ចរដ្ឋបាលខុមប្រាសាទបានយកមធ្យោបាយទុកស្មាច់មួយគ្រឿងចុះតាមខ្នងផ្ទះរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋានក្រុមប្រាសាទចាស់សំមតោះខុមប្រាសាទជាមួយគ្នានេះកម្លាំងប៉ុស្តិ៍ក៏បានចុះធ្វើការអប់រំដល់បងប្អូនប្រជាពលរដ្ឋឲ្យយល់ដឹងនិងមានវិធីនានាបងការដើម្បីជៀសវាងការបាត់បង់ជីវិតឬក៏ទ្រព្យសម្បត្តិបើមានកើតហេតុប្រជាពលរដ្ឋត្រូវផ្ដល់ព័ត៌មានមកសមត្ថកិច្ចដើម្បីជួយសង្គ្រោះផងដែរបាទនេះគឺជាការយកចិត្តទុកដាក់ពីសមត្ថកិច្ចបាទគឺថាសមត្ថកិច្ចប្រជាជនត្រូវនៅជាមួយគ្នាសុខទុក្ខនៅជាមួយគ្នាហើយមានតែសមត្ថកិច្ចទេដែលជាកម្លាំងរួមដែលយើងអាចជួយគ្នាបានគ្រប់ពេលវេលាឥឡូវយើងឃើញទៅប្រហែលថ្ងៃនេះភ្លៀងខ្លាំងទាំងព្រំពេញក៏ភ្លៀងនៅរតនគិរីក៏ភ្លៀងកំពតក៏ភ្លៀងបាត់ដំបងក៏ភ្លៀងហើយឥឡូវគេលិចខ្លាំងជាងគេគឺនៅកំពតបាទឈូនៅស្រុកឈូនឹងរាក់ឡងប៉ុន្តែនេះគឺជាការយកចិត្តទុកដាក់នៅស្រុកស្អាងនៅវិញទេមិនទាន់លិចទេស្អាងប៉ុន្តែគាត់ត្រៀមលក្ខណៈទុកជាមុនដើម្បីបង្ការពេលដែលមានទឹកឡើងតាមទន្លេឬអីហ្នឹងដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋទៅតាមទីទួលបាទនេះគឺជាការយកចិត្តទុកដាក់ពីអាដាមស្នងការអ៊ីវចាមែនបាទ